តោះយើងដើរលេងតាមមាត់ទន្លេទាំងអស់គ្នារាត្រីនេះក៏រាត្រីយប់នេះរាត្រីយប់នេះហ៎រាត្រីនេះរាត្រីនេះបាទយប់នេះហ្នឹងថ្ងៃហ្នឹងបងរាត្រីនេះបាទយប់ក៏រាត្រីដែរបងយប់ក៏រាត្រីដែររាត្រីនេះរាត្រីនេះHello. Hello. Happy bye. To visit the Kampong Cham province. So this night, so good. Yes. Beautiful place near the Mekong River. Oh. So wow. Mekong River. Hey, Mekong River. Key Zona, Kampong Cham.Wow, đầm rây, đầm rây.